ពីនេះឯងចង់ធ្វើអីទៅព្រោះតែគេឡាកាត់ឯងឆាឆៅចង់ឲ្យចេញក្រៅដេញតាមគេហើយបើគេដឹងនឹងលួចសាយស្លាប់ហើយបែរនោះអើយស្ដាប់ខ្ញុំអស់ច្បាស់ណាថាគេនោះគ្មានអីពាក់ព័ន្ធខ្ញុំទេព្រោះតែចូលចិត្តលើមិនធម្មតាពិតមែនណាមិនបានប្រះគេទេចូលចិត្តមែនតែមិនមែនជាស្នេហ៍មិនដឹងថាត្រូវជាអ្វីគ្នាដែរដឹងត្រឹមតែខ្លាចបាត់បង់គេខ្លាំងអត់ជាគេក្បែរស្រីផ្សេងលួចខឹងលើពីមិត្តភក្តិតែមិនមែនជាសង្សារមិនដឹងត្រូវជាអ្វីអស់ប្រាកដពីនេះឯងចង់ធ្វើអីទៅគ្រាន់តែគេដើរកាត់ឯងឆាឆៅចង់ឲ្យចេញក្រៅដេញតាមគេហើយបើគេដឹងនឹងលួចសាយស្លាប់ហើយពេលនោះអើយស្ដាប់ខ្ញុំអស់ច្បាស់ណាថាគេនោះគ្មានអីពាក់ព័ន្ធខ្ញុំទេគ្រាន់តែចូលចិត្តលើមិត្តធម្មតាពិតមែនណាមិនបានប្រះគេទេចូលចិត្តមែនតែមិនមែនជាស្នេហ៍មិនដឹងថាត្រូវជាអ្វីគ្នាដែរចិត្តលើមិនធម្មតាពិតមែនណាមិនបានប្រះគេទេចូលចិត្តមែនតែមិនមែនជាស្នេហ៍មិនដឹងថាត្រូវជាអ្វីគ្នាដែរដឹងត្រឹមតែខ្លាចបាត់បង់គេខ្លាំងមិនបីដងមិនក៏លួចញាប់លេតែពីនេះឯងចង់ធ្វើអីទៅគ្រាន់តែគេដើរកាត់ឯងឆាឆៅចង់ឲ្យចេញក្រៅដេញតាមគេហើយបើគេដឹងនឹងលួចសាយស្លាប់ហើយពេលនោះអើយស្ដាប់ខ្ញុំអស់ច្បាស់ណាថាគេនោះគ្មានអីពាក់ព័ន្ធខ្ញុំទេគ្រាន់តែចូលចិត្តលើមិត្តធម្មតាពិតមែនណាមិនបានប្រះគេទេចូលចិត្តមែនតែមិនមែនជាស្នេហ៍មិនដឹងថាត្រូវជាអ្វីគ្នាដែរគ្រាន់តែចូលចិត្តលើ